ដល់ពេលសោកកតវិអរហង្សមហាដល់4នឹងគណៈធម្មយត្រាយើងចេញហើយវគ្គទី2ថ្ងៃទី15ផងហើយពេលហ្នឹងគឺញាតិញោមពុទ្ធបរិស័ទឈ្មោះណាដែលត្រូវតោហ្នឹងគឺអាត្មាបានប្រាប់ខ្លះៗឲ្យដំណឹងឈ្មោះញោមនីមួយៗគឺញោមមានដឹងខ្លះតោតោថ្ងៃទី14បាសិកាបាសកខ្លះទៅគាត់ដឹងថាថ្ងៃទី15មិនចឹង ពេលទៅដល់ដែនដីពុទ្ធភូមិមានអរបស់ខ្មែរយើងពីនេះអីនោះចែកទៅពេលថតទៅឃើញស្អាតហើយញោមណាបងនឹងជារឿងរាល់ឆ្នាំ